បើចង់កោងខ្លាំងក្រែងបាក់ខ្នងបើសុខចិត្តកុំងល់សុខចិត្តដិតដាមដោយស្នាមេត្តាកុំខឹងពេលណាងក់ងល់ដូចក្មេងសុខចិត្តស្ដាប់ធម៌ពិតល្អក្រៃលែងកុំស្ដាប់តែភ្លេងនិងបទចម្រៀងសុខចិត្តអោនទាបរៀបស្មាវណ្ណៈកុំចាងអាងស័កជាគ្រឿងមិនទៀងសុខចិត្តអាងបនល្អប្រសើរជាងកុំកោងកាចរៀងអាងតែមានខ្នងសុខចិត្តខិតខំសន្សំមិត្តញាតិកុំនាំវិវាទជាមួយអ្នកផងសុខចិត្តជួយគ្នាដោះស្រាយចំណងកុំនាំសៅមងកុំចងកំហឹងសុខចិត្តបងប្រាក់ដែលគប់ចិន្តាកុំបងមេត្តាដោយការស្រវឹងសុខចិត្តទុនកាយតែចិត្តរឹងប៉ឹងកុំសន្សំខឹងប្តឹងគេប្តឹងឯងសុខចិត្តរស់ចិត្តជុំមិត្តព្រះធម៌កុំចងលូកលោរឿងស្រីស្រាលបែងសុខចិត្តធ្វើការទោះបីលីសែងកុំគប់នឹងលបែងតែនាំលិចលង់សុខចិត្តពឹងលើផលបុណ្យទានសិលកុំព្រើខូចខើតាមតែចិត្តល្ងង់សុខចិត្តពិតកែថែឈ្មោះពូជពងកុំឲ្យលិចលង់ព្រោះតែមោបាំងសុខចិត្តសុខកាយដោយក្តីសន្តោសកុំហ៊ានធ្វើខុសអាងខ្លួនអ្នកខ្លាំងសុខចិត្តរូបរួមសន្សំកម្លាំងកុំចង់កោងខ្លាំងក្រែងលោបាក់ខ្នងសុខចិត្តគ្រប់យ៉ាងភ័ព្វសំណាងមានកុំធ្វើបំពាននាំឲ្យសៅមងសុខចិត្តមានមិត្តដូចមានរបងកុំឲ្យអ្នកផងគុំចងកំហឹងសុខចិត្តគ្រប់យ៉ាងកសាងជីវិតកុំទាល់គំនិតឥតគិតខំប្រឹងសុខចិត្តយកសាច់ដាច់ចិត្តពីឆ្អឹងកុំដេកសម្លឹងប្រឹងចាំកັບគេសុខចិត្តលះទ្រពកោបក្នុងបនទៀនកុំស៊ីតាមឃ្លានដោយជាកូនក្មេងសុខចិត្តព្រមតាមហេតុផលផ្សេងផ្សេងកុំឲ្យវង្វេងគេងព្រួយចំបាយសុខចិត្តចែកចាយផ្សព្វផ្សាយក្តីសុខកុំចង់ស្រណុកដោយឥតប្រឹងប្រែងសុខចិត្តធ្វើឆោតដោយចេះកោតក្រែងកុំឲ្យផ្លុំសែងខ្លែងដុតជាភ្លើងសុខចិត្តជាធัวដល់ល្អឥតខ្ចោះកុំបេះផ្លែអស់គោះគល់រំលើងសុខចិត្តចិត្តសុខគឺសុខដល់យើងកុំរត់ញាប់ជើងចិញ្ចាំងសុខក្នុង។